ពាក់ព័ន្ធនឹងម្ចាស់ដីដែលគាត់សាងសង់រំលោភយកចំណីព្រែកចូលទៅ២០ម៉ែត្រនោះបាទគាត់បានរៀបការមកថាគាត់មានឈ្មោះត្រាវដែលជាជនជាតិវៀតណាមបាទហើយក្នុងការសាងសង់ហ្នឹងគឺមានអាជ្ញាធរទៅហាមឃាត់ម្ដងដែរបាទបាទប៉ុន្តែដោយឡែកគាត់នៅតែសាងសង់ហើយចាក់ដីលុបអូលុបចូលទៅក្នុងព្រែកហ្នឹងបាទបាទបាទអញ្ចឹង ព្រជារដ្ឋក៏គាត់មានការងឿងឆ្ងល់ចំពោះគ្រួសារម្នាក់នេះដែលគាត់ទៅសាងសង់ផ្ទះហើយហ៊ានសាងសង់រំលោភយកដីសាធារណៈរបស់រដ្ឋឬមួយក៏ព្រែករបស់រដ្ឋអញ្ចឹងពាក់ព័ន្ធនឹងយើងក៏បានព្យាយាមតាក់ទងទៅគាត់ដែរប៉ុន្តែគាត់ហាក់ដូចជាមិនចង់ជួបក្នុងការសុំការបំភ្លឺបាទពីគាត់ដែលជាម្ចាស់ គេហៅថាដែលសពងសាងសងនឹងអូយើងបានជួយជួយដែរជួយយឹមតាក់ទងទៅគាត់ដែរបាទហើយប្រភពបានផ្ដល់មកថាតាមការសាងសងនឹងគឺសូមឲ្យអាជ្ញាធរពាក់ព័ន្ធនឹងជួយមានវិធានការបាទដើម្បីទប់ស្កាត់អភិរក្សព្រែករបស់គេហៅថាព្រែករបស់រដ្ឋសាធារណៈរបស់រដ្ឋនឹងទុកសម្រាប់ឲ្យប្រជាពលរដ្ឋគាត់បានអាស្រ័យផលក៏ដូចជាយកទឹកប្រភពទឹកនឹងយកទៅ ស្រោចស្រពដំណាំដែលគាត់ដាំនៅជុំវិញផ្ទះគាត់នៅផងបាទអញ្ចឹងកណៈដែលគាត់សាងសង់រំលោភចូលដល់ទៅ២០ម៉ែត្រឬពាក់កណ្ដាលព្រែកលោកយើងឲ្យតាមច្បាប់នៃភូមិបាលរបស់រដ្ឋគឺមានច្បាប់គេព្រែកប្រមាណម៉ែត្របឹងប្រមាណម៉ែត្រទន្លេប្រមាណម៉ែត្របាទមានច្បាស់ណាស់លោករដ្ឋាភិបាលបាទតាមខ្ញុំស្រាវជ្រាវច្បាប់ភូមិបាលនេះគឺ ปลายนี่គេมันอาจធ្វើចូលទៅលើព្រែកទេគេត្រូវទុកចំណីព្រែកនឹងមួយ20ម៉ែត្របាទតលេនោះរហូតដល់50ម៉ែត្របាទតលេបាទ50ម៉ែត្របាទលោករដ្ឋាមិនអញ្ចឹងទេហើយមួយទៀតគាត់ជាជនជាតិវៀតណាមបាទបាទហេតុអីបានជាមានសិទ្ធសាងសង់មានសិទ្ធរស់នៅឬក៏គាត់ជាជនជាតិវៀតណាម មានសញ្ជាតិខ្មែរហើយឬក៏យ៉ាងណាយើងមិនតន់ដឹងទេប៉ុន្តែប្រភពបានប្រាប់អង្គភាពហើយថាគាត់ជាជនជាតិវៀតណាមអញ្ចឹងប្រពន្ធគាត់វៀតណាមអត់បើស្រាប់ទៅវៀតណាមវៀតណាមវៀតណាមអូអញ្ចឹងលោករដ្ឋាភិបាលបានខលទៅជាជនជាតិវៀតណាមដែរសូមជម្រាបជូនលោកកញ្ញាយុដែរខ្ញុំបានតាក់ទងទៅគាត់ដើម្បីសុំឲ្យគាត់បកស្រាយបំភ្លឺបាទ សួរនាំគាត់ថាតើការសាងសង់របស់គាត់នឹងមានច្បាប់ទម្លាប់ពីអាជ្ញាធរមូលដ្ឋានដែរទេបាទបាទប៉ុន្តែគាត់ហាក់ដូចជាមានការគិចវេះមិនចង់ជួបជាមួយយើងជាអ្នកសារព័ត៌មានបាទដើម្បីសុំការបំភ្លឺប៉ុន្តែដោយឡែកខ្ញុំជួបជាមួយអាជ្ញាធរឃុំដែរព្រឹកមិញបាទបាទគាត់ក៏បានឆ្លើយថាគាត់ទើបនឹងមកកាន់ជាមេឃុំថ្មី គាត់ក៏គាត់អត់ដឹងរឿងទេទើបឡើងកាត់ហ្នឹងបាទទើបឡើងកាត់បាន៣ថ្ងៃ៣ថ្ងៃហ្នឹងបាទបាទអញ្ចឹងបើសិនជាមានអីដែលជាប្រភពព័ត៌មានច្បាស់ការថែមទៀតគាត់ថាឲ្យខ្ញុំទៅតាក់ទងទៅគាត់ក្នុងនាមគាត់ជាអាជ្ញាធរបាទបាទទៀតអូខេស្វាគមន៍ត្រូវលោករដ្ឋាសង្ឃឹមថាអាជ្ញាធរដែលគាត់ទើបនឹងឡើងកាន់តំណែងជាមេឃុំថ្មីនៅឃុំសំបូរមាសហ្នឹង គាត់នឹងមានចំណាត់ការទៅលើបញ្ហាពាក់ព័ន្ធដែលធីនអឹមយើងទទួលបានប្រភពមកថាមានសាងសង់គឺចឹងមែនតាមរូបភាពឃើញស្រាប់ប្រិមត្តទៅជួបបាទធម្មតាប្រជាជននៅក្នុងមូលដ្ឋានរបស់គាត់គាត់ត្រូវដឹងសាវតាយើងត្រូវសួរលោកមេឃុំទៀតបាទគាត់ស្រាវជ្រាវថាតើគ្រួសារគាត់នៅក្នុងមូលដ្ឋានហ្នឹងឯងធម្មតាបើគាត់ជាម្ចាស់ដីឬក៏ម្ចាស់ផ្ទះគាត់ត្រូវមានបានស្នាក់នៅឬក៏ យ៉ាងណាឯនោះយើងនឹងស្រាវជ្រាវទៀតថាគាត់ជាជនជាតិខ្មែរជនជាតិវៀតណាមមានអត្តសញ្ញាណប័ណ្ណខ្មែរឬក៏យ៉ាងណាបើអត់ទេសូមរាជរដ្ឋាភិបាលក៏ដូចជាមន្ត្រីមានសមត្ថកិច្ចធ្វើលិខិតមួយឲ្យគាត់ទៅស្នាក់នៅខាងលិចវិញខាងកើតវិញទៅមិនចឹងទេយើងមិនរើអើងទេ គាត់នៅក៏នៅបានប៉ុន្តែគាត់ត្រូវបង់ពុនគាត់ត្រូវបង់វីសាឬក៏យ៉ាងណាយើងអត់ដឹងទេប៉ុន្តែធម្មតាជនជាតិគេមិនអាចមករស់នៅមកសាងសង់ផ្ទះនោះទេអញ្ចឹងសូមឲ្យលោករដ្ឋាធ្វើកិច្ចការនេះឲ្យបានល្អបំផុតអូខេលោករដ្ឋាហើយជំនាញរឿងនេះដែលប្រភពខ្ញុំទទួលបាននោះបាទនៅទីនោះគាត់គឺជាអ្នករស់ស៊ីប្រមូលទិញដីអូអ្នករស់ស៊ីដីហ្នឹងហើយខ្ញុំទៅចុះទៅនេះគឺចង់ជួបគាត់ដើម្បី
សួរនាំគាត់ពីបញ្ហានឹងទេតែគាត់សង្ឃឹមថាគាត់នឹងបានឃើញការឡាយហើយនឹងបានបកស្រាយជូនប្រិមត្តជនយើងក៏ដូចជាបកស្រាយជូនអាជ្ញាធរបាទថាតើការសាងសង់នោះគាត់មានច្បាប់កម្រិតណាបាទសម្រាប់ការសាងសង់លំនៅឋានហ្នឹងបាទពូថំណាការសាងសង់លំនៅឋានមួយសិតតែមានច្បាប់ទម្លាប់ចេញពីអាជ្ញាធរមូលដ្ឋានបាទឲ្យបានត្រឹមត្រូវអស់លោកលោកស្រីនាងកញ្ញាឃើញហើយនៅក្នុងវីដេអូនេះមិនដបោលឬសាងសង់តាន់តិចទេ រ៉ដល់ស្ងាត់ស្ងាត់លួចបានប្រាំម៉ែទៀតឬក៏ដប់ម៉ែទៀតមិនចឹងទេខ្ញុំមើលទៅកញ្ចក់ទូទួលនោះហើយខ្ញុំថ្ងៃមួយខ្ញុំនឹងចោះទៅធ្វើការផ្សាយផ្ទាល់តែម្ដងបើគ្មានការបកស្រាយជាមួយនឹងអាជ្ញាធរមូលដ្ឋានឲ្យច្បាស់លាស់នោះទេព្រោះអីប្រជាពលរដ្ឋអ្នកខ្លះគេគោរពច្បាប់ដោយឡែកលោកត្រាវនេះដែលជនជាតិវៀតណាមនេះវាមិនដែលឈ្មោះខ្មែរអញ្ចឹងទេអត់មានទេ ឈ្មោះខ្មែរមានសែងបូរ៉ាមានលោកកៅរដ្ឋាលាក់លាក់ទៅលោកហ៊ានវ៉ាន់ធីណាលោកតេងប៊ុនរីហៅតាឆយអីចឹងទៅបាទវាអញ្ចឹងនេះគាត់ឈ្មោះត្រាវខុសពីតាឆយបាទប៉ុន្តែវៀតណាមច្រើនអត់មានហៅលោកត្រាវទេវៀតណាមហៅអាថាវអាថាវបាទអញ្ចឹងនៅក្នុងគ្រួសារនេះប៉ុន្តែខ្ញុំដឹងថា គាត់ជាអ្នករស់នៅភ្នំពេញទៀតនៅក្នុងខណ្ឌជួយច្បារអញ្ចឹងយើងនឹងតាមដានឲ្យបានច្បាស់ជាមួយនឹងអាជ្ញាធរនៅមូលដ្ឋានខណ្ឌជួយច្បារទៀតណាលោកនឹងតាមដានទៀតទឹកលម៉ាសូដាគឺជាទឹកសូដាដែលមានលីលម៉ាដំបូងគេដែលមិនធ្លាប់មានពីមុនមកជាទឹកលម៉ាស្រស់ដែលមានជាតិប្រហែល 25%នៅពេលដែលយើងបានពិសាទឹកលម៉ាសូដាហើយវាធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយពិសាទឹកលម៉ាសូដាវានឹងបន្ថែមជាតិទឹកដល់រាងកាយរបស់យើងនិងជួយដល់ការរំលាយអាហាររបស់យើងផងដែរព័ត៌មានលម្អិតសូមទំនាក់ទំនងលេខទូរស័ព្ទ 012 36 640 0 ដល់ 49 49 48